សិស្សបាទឥឡូវយើងសិក្សានៅពាក្យសម្ដីរបស់លោកចេកម៉ាបាទខ្ញុំដកស្រង់មកបាទអញ្ចឹងក្នុងនេះលោកចេកម៉ាគាត់និយាយណាគាត់និយាយថាខ្ញុំរៀនភាសាអង់គ្លេសរបស់ខ្ញុំរៀននៅរបៀបនៃការគិតខ្ញុំរៀនរបៀបគិតដោយការប្រើប្រាស់ខួរក្បាលរបស់ខ្ញុំនៅពេលដែលខ្ញុំនៅក្មេងបាទខ្ញុំបានទៅបឹងមួយដែលមានឈ្មោះថា Hang Joe's Wester Lake អ្នកដឹងទេពួកយើងមានបឹងមួយនៅខាងលិចនោះនៅទីនោះក៏មានសន្តាគារមួយផងដែរភ្ញៀវទេសចរជាច្រើនអ្នកបាទបានមកទស្សនាភ្ញៀវទេសចរជាច្រើនអ្នកមកទស្សនានៅទីនោះហើយខ្ញុំបានទៅទីនោះជារៀងរាល់ព្រឹកម៉ោង5ដើម្បីអនុវត្តភាសាអង់គ្លេសរបស់ខ្ញុំភ្ញៀវទេសចរ4នាក់ណាភ្ញៀវទេសចរ4នាក់មកខ្ញុំអនុវត្តភាសាអង់គ្លេសរបស់ខ្ញុំមិនដឹងមូលហេតុអ្វីទេនៅពេលនោះប៉ុន្តែខ្ញុំបានយល់ឃើញនៅរឿងរ៉ាវជាច្រើនដែលភ្ញៀវទេសចរបានប្រាប់ខ្ញុំខុសពីរឿងរ៉ាវជាច្រើនដែលឪពុកម្ដាយរបស់ខ្ញុំប្រាប់ខ្ញុំគ្រូបង្រៀនរបស់ខ្ញុំបានប្រាប់ខ្ញុំហើយនឹងអានកសែតបាទអញ្ចឹងនេះគឺគាត់រៀនការស្វែងយល់ដោយខ្លួនគាត់ហើយខុសពីរៀននៅក្នុងសាលាអញ្ចឹងគាត់អនុវត្តនៅខាងក្រៅបាទយ៉ាងច្រើនរបស់លោកចេកម៉ាហ្នឹងគឺធ្វើឲ្យភាសាអង់គ្លេសរបស់គាត់ល្អប្រសើរបាទអញ្ចឹងខ្ញុំចាក់ឲ្យសំឡេងបន្តិចសម្រាប់ការស្ដាប់អានជាភាសាអង់គ្លេស I learn English, my English, I learn how to think, use my own brain. When I was young, I went to Hangzhou Wester Lake. You know we have Wester Lake, there's a hotel, many foreign visitors visit there. And I went there every morning 5 o'clock to practice my English. The 4 visitors come, I practice my English. I don't know why, that time. But I found everything the foreign visitors told me are so different from the things my parents told me, my teacher told me and the newspaper read. Yes, bye. អញ្ចឹងគឺនេះគឺជាការអានសំឡេងរបស់ជនជាតិអញ្ចឹងខ្ញុំសូមអានម្ដងទៀតបាទ I learn English my English I learn how to sing use my own brain when I was young I went to the Hangzhou's Wester Lake you know we have Wester Lake there's a hotel many foreign visitors visits there and I went there every morning 5 to practice my English. The 4 visitors come. I practice my English. I don't know why that time, but I found everything the foreign visitors told me are so different from the things my parents told me, my teachers told me, and the newspaper read. បាទនេះគឺជាអត្ថបទដែលខ្ញុំបានអានហើយសង្ឃឹមថាបងប្អូនឬក៏មិត្តអ្នកសិក្សាអាចយល់នៅមេរៀននេះអត្ថបទរបស់ពាក្យសម្ដីរបស់លោកចេកម៉ាបាទអរគុណច្រើនជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតបាទជម្រាបលា